ជំរាបសួរទៅកាន់ពុកម៉ែបងប្អូននៅតេជនទាំងអស់គ្នាថ្ងៃនេះមានជាមួយនឹងវីដេអូថ្មីដែលនាងខ្ញុំមកបង្ហាញជូនជាមួយនឹងឈុតធូរថ្លៃពីលៀនជាងទៀតហើយពុកម៉ែបងប្អូនទាំងអស់គ្នាគឺជាប្រភេទកូនកាត់ថៃសុតបងប្អូនទាំងអស់គ្នាជាមួយនឹងដៃជប៉ុនសេរីចាស់បងប្អូនអញ្ចឹងបើសិនជាបងប្អូនគាត់ចង់បានជាមួយនឹងប្រភេទកូនយន្តធូរថ្លៃ យកទៅប្រើប្រាស់បងប្អូនវ័យដីក៏បានជួដីឬក៏បូមទឹកបងប្អូនងាយស្រួលមែនតែនតែម្តងដល់ពីសេះកូនកាត់ថៃគឺថាអេមមែនតែនតែម្តងពុកម៉ែបងប្អូនទាំងអស់គ្នាជាមួយនឹងតម្លៃគឺត្រឹមតែ2លានជាង2លានជាងតែប៉ុណ្ណោះពុកម៉ែបងប្អូនអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ចង់បានជាមួយនឹងឈុតដែលនៅក្នុងវីដេអូនេះបងប្អូនអាចធ្វើការទំនាក់ទំនងមកកាន់ហាងយើងខ្ញុំបាន ដែលខាងមុខនេះតម្លៃគឺសុទ្ធតែ2លានជាង2លានជាងទាំងអស់បងប្អូនមួយឈុតគឺ2លានជាងទាំងអស់អញ្ចឹងបើសិនជាបងប្អូនចង់បានជាយកទៅប្រើប្រាស់បងប្អូនអាចឡើងមកមើលនៅទីតាំងយើងខ្ញុំបានបងប្អូនទាំងអស់គ្នានៅសាខាហុកលីមក្រុងបាត់ដំបងពុកម៉ែបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនអាចឡើងមកមើលផ្ទាល់បានជាមួយនឹងឈុតតម្លៃធូរថ្លៃយើងចូលស្តុកថ្មីពុកម៉ែបងប្អូនអញ្ចឹងបើសិនជាបងប្អូននៅតាមខេត្តក៏អាចធ្វើការតាក
khang kroy nung kư tờ lai 3 lien chieng hai khang mok ni kư che prapet sathi da simang leng ko saat doy khnie dae da tờ lai kư trem tae 6 lien chieng 7 lien chieng saat saat men tae puok mai bong bon chieng okon chran puok mai bong bon srap ka tam dan tosana video muoy ni bong bon aich thveu ka chat chou page ban rư ko bong bon aich kho sa su ban okon.